ជំរាបសួរបាទបងប្អូនទាំងអស់គ្នាថតហើយថតជាមួយនឹងបិទសម្រាប់ជាតិថ្ងៃនេះដល់ការយើងសម្រាប់ស្រួលនេះថ្ងៃណាទៅនេះលោកវត្តនេះតែខ្ញុំសុជោនឹងអត់ចោលតែទទួលចោលក៏អាចលើកបានដែរប្រធមិចខាងក្រោយជាមួយគ្នាយើងឲ្យបានទាន់ពេលណាតែប្រហែលអាចពេលណាអញ្ចឹងនេះបានលៃៗថតលៃចាលោកសំខាន់នៅពេលដែលខ្ញុំស្បើយពីការងារ ថតបាក់ថតអីហើយអានឹងខ្ញុំអាចចូលមើលថតជាមួយនឹងលោកបើសម្រាប់បានហើយសំខាន់រូបបើសម្រាប់នឹងគាត់លោកគោលថ្ងៃណាទៅនេះណាទៅចា៎ប៉ុន្តែប្រាប់រូបផ្ដាំទៅរូបបើសម្រាប់ចេះតែយូរពេកថតឲ្យឡាយគ្នាប្រយ័ត្នថតឡាយគ្នាណារំសេងណារំឆ្វេងណារំស្ដាំដល់គេប្រាប់ហ្នឹងហើយគាត់នេះក៏ខ្ញុំសូមណែនាំដែរនេះគឺអ្នកកញ្ញាសុផានិតណាបាទគាត់ នៅសាលាចិត្តស្ប៉ាហើយក៏បងប្អូនធ្លាប់ឮសម្លេងខ្ញុំផ្ញើទៅហើយក៏ធ្លាប់បានណែនាំច្រើនដងហើយក្នុងការថតនេះណាអញ្ចឹងគាត់មកនេះគឺដើម្បីជជែកគ្នាអំពីការថតឆ្លងឆ្លើយបទក្រោយឬក៏បទណាតាមអ្នកនិពន្ធគាត់នេះអញ្ចឹងគាត់ឯកភាពថានឹងរកពេលណាមួយដើម្បីថតឲ្យបានល្អជាងនេះមិនអញ្ចឹងចាលោកគ្រូចា ហើយចិត្តប្រតែណែនាំថាតើការងាររៀនសូត្រឬក៏ការងារអីរាល់ថ្ងៃទៅអីខ្លះចឹងចាសពថ្ងៃហ្នឹងគឺខ្ញុំជាមន្ត្រីរាជការនៅនាយកដ្ឋានសិល្បៈទស្សនីយភាពហើយនាងខ្ញុំក៏ច្រៀងអាហ្វែរក្រៅដែរគឺអាហ្វែរភ្លេងការលោកគ្រូកាត់សក់រាប់ផ្លែឈើអីទាំងអស់ជារួមចាជារួមទាំងព្រឹកទាំងល្ងាចអញ្ចឹងណាកម្មវិធីមង្គលការគាត់ដល់ពេលខ្លះជួនកាលគេយកក្រុងពលីមកពេលព្រឹកដែរអញ្ចឹងទៅ គេការតែមកព្រឹកហើយស៊ីពេលល្ងាចហើយតែម្ដងចាហើយមួយទៀតខ្ញុំថតទៅតាមស្ទូឌីយោខ្លះដែរចម្រៀងនៅពេលដែលគេធ្វើភ្លេងថ្មីឬអីចឹងណាលោកគ្រូប៉ុន្តែខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាថាខ្ញុំមិនមែនជាអ្នកចម្រៀងអាជីពអីទេគាត់ថាស្រឡាញ់ខាងផ្នែកវិស័យហ្នឹងចាលោកគ្រូ ហើយជាអ្នកសម្ដែងបើជីបជាអ្នកសម្ដែងល្ខោនយីកេអញ្ចឹងខ្ញុំគិតថាប្រហែលជាពុកម៉ែបងប្អូនមួយចំនួនដែលគាត់ចូលចិត្តល្ខោនយីកេគាត់អាចស៊ើចទៅក្នុង YouTube បានគាត់នឹងឃើញល្ខោនយីកេរឿងកាកៃរឿងសពសិទ្ធរឿងមាយើងរឿងម៉ាក់ថឹងតុំទៀវអញ្ចឹងខ្ញុំគិតថាបងប្អូនមួយចំនួនគាត់អាចស្គាល់ខ្ញុំខ្លះអញ្ចឹងណាព្រោះខ្ញុំធ្លាប់សម្ដែងនៅក្នុងរឿងបុរាណមួយចំនួនទាំងតាមប៉ុស្តិ៍ទូរទស្សន៍ស៊ីធឺអិនម៉ៃធីវីបាយ័ន និងពោរតីទៀតចាហើយមួយទៀតការងារក្រសួងតែម្ដងគឺបុណ្យសមុទ្របុណ្យទន្លេអីលោកគ្រូគាត់ឆ្នាំតែងតែជាប់កម្មវិធីធំធំរបស់ក្រសួងចាអញ្ចឹងខ្ញុំគិតថាពុកម៉ែបងប្អូនចំនួនគាត់នឹងស្គាល់ខ្លះចាហើយឥឡូវនេះខ្ញុំស្រឡាញ់ផ្នែកវិស័យចម្រៀងខ្ញុំក៏គិតថាខ្ញុំចង់ឆ្លៀតពេលដើម្បីហ្វឹកហាត់សម្លេងខ្លួនឯងផងបានរៀនផង បានទទួលយកបទពិសោធន៍ពីបងបងមួយចំនួនដែលគាត់មានសម្លេងល្អមានសមត្ថភាពល្អចា៎ហើយក៏សូមប្រាប់ដល់ YouTube គាត់ឲ្យចាស់ចាស់មុននឹងគាត់បង្កើតក្នុងបរានក្នុងអីច្រើនណាក្នុងអរិយនេះប្រពៃណីពេលប៉ុន្តែឥឡូវគាត់ចង់បង្កើតថ្មីមួយរបៀបសម័យណា ยูทูบยูสมัยให้ล็อกก็เพื่อเปรียบดาวเล็กไปเองนะให้ไปจังโจลเมื่อบองโอนก่อนไว้ดาดาโซฟาพานัดล็อกจังยูก่อนเดินยมเปรียในขนมก่อนนะนั่นไงอาจารย์ก็สมอกคนนะออกคนบองโอนออกเรียนนะออกคนต่อเปรียเนี่ยออกคน